អូខេយើងមើលលំหัสទី12អឺរោគចំណុចនៅលើខ្សែកោងតាងនេះអឺតាងអនុគមន៍ 4x + 9y ស្មើ1ដែលអឺបនទាត់ប៉ះកន្លែងនេះទាត់ប៉ះដែលបនទាត់ប៉ះដែលបនទាត់ប៉ះត្រង់ចំណុចនោះកែងទៅនឹងបនទាត់2 y + x so yeah. so = 0នោះទៀតរោគចំណុចនៅលើរោគចំណុចនៅលើអីខ្ញុំមើលបន្តរោគចំណុចនៅលើខ្សែកោងតាង 4y + 9y² = 1អានឹងអីអេលីបនឹងឲ្យតាងអេលីប 4y + 9y² = 1 ដែលបន្ទាត់ប៉ះត្រង់ចំណុចនោះកែងទៅនឹងបន្ទាត់ 2y + x = 0អញ្ចឹងយើងចាប់ដើមឆ្លើយយើងនឹងថាខ្សែកោងរបស់យើងមានសមីការ 4xy + 9y² = 1រូបរាងវិជា ellipse យើងមិនដឹងថា ellipse ក៏បានដែរអាចតែដឹងថាគេឲ្យមកនឹងគេហៅថាសមីការខ្សែកោងអញ្ចឹងខ្សែកោងយើងមានសមីការ 4xy + 9y² = 1 យើងធ្វើដេរីវេលើអងទាំងពីរធៀបនឹង x អញ្ចឹងហើយគ្រូទៅសរសេរ d លើ dx នៃអងខန်းឆ្វេងគឺ 4x + 9y² ហើយ d លើ dx នៃអងខန်းស្ដាំគឺនៃ1ចឹងណាយើង complete ថាយើងកំពុងតែធ្វើដេរីវេធៀបនឹង x កណាត់ធ្វើដេរីវេធៀបនឹង x អឺគឺនេះអឺគេដេទៅនេះគឺគឺគេដេទៅនេះ យើងដេលើ x ទៅ2នេះធ្លាក់ចុះមកគុណ1 4បាន8ហើយ y ធ ôi នៅស x គុណ1ហើយ9យើងដេរវេធៀបនឹង y យើងដេរវេ y' នេះ y' យើងដេវាធៀបនឹង x អញ្ចឹងបើដេវាធៀប x វាទៅជា2 y' y ណាអញ្ចឹងយើងបាននេះយើងបាន9 y', y, kare kare. y យើងដេរីវេទៅ9ទុក2នេះធ្លាក់ចោលហើយ y' សិនហើយសោ y មួយទៀតហើយដេរីវេធៀបនឹង x លើចំនួន2ចេញ0ហើយយើងគិតតោទៀតទៅ9 2ដង18 y' នេះ 8x នេះរួញមកអងខាងស្ដាំមកបានដក 8x អញ្ចឹងទាញរក y' y' ស្មើ -8x ចែកនឹង18យើងសមរੂវានឹងនឹង2ទៅ Okay, -8x + 2 = -4 ជាប់ x នោះដែរ 18x + 2 = 9ជាប់ y ទៅដែរហើយយើងឃើញថាអានឹងគឺជាអវ័យគឺជាដេរីវេទូទៅ y' = -4x - 9y ហ្នឹងគឺជាដេរីវេទូទៅ Okay អឺបន្តមកទៀតយើងធ្វើមួយទៀតហើយ ចំពោះដល់ចំណុចនេះយើងយកសមីការខ្សែកោងមកធ្វើដេរីវេទី1នេះធ្វើដេរីវេទី1ទៅបាន y prime ស្មើនឹង4 + 4x ^ 9 y prime ហើយយើងដឹងថាដេរីវេត្រង់ត្រង់ណាមិញអឺដេរីវេយើងកំណត់ថាដេរីវេត្រង់ x 0មួយទៅដេរីវេត្រង់ចំណុចដែលមានអាប់ស៊ីស x 0ទៅពួកយើងចង់និយាយពីបន្ទាត់ប៉ះត្រង់ចំណុច x 0នឹង អឺអញ្ចឹងយើងមើល y' នៃអឺ y'0 គឺយើងបដូ x0 ដែរទៅជាស្មើ4 x0 9 y0 ជាមានគុណប្រាប់ទឹះនៃបន្ទាត់ប៉ះនឹងខ្សែកោងត្រង់ចំណុច x0 y0 ដែលជាចំណុចយើងត្រូវរកតើម៉េចណាអានេះសមីការខ្សែកោងយើងធ្វើដេរីវេធៀប x ទៅបាន y' ស្មើប៉ុណ្្នឹងអ ហើយយើងបដូរ y' នេះទៅជា y'0 ហើយ x នេះទៅជា x0 ដែរទៅជាដក4 x0 លឺ9 y0 អានឹងវាដាក់តួជាអ្វីវិជាមានគុណប្រាប់ទិសនៃបន្ទាត់ប៉ះខ្សែកោងត្រង់ចំណុចដែលមានកោអរណេ x0 y0 ដែលជាចំណុចយើងត្រូវត្រូវរកនេះ x0 y0 នឹងជាចំណុចប៉ះចំណុចប៉ះនឹងហើយជាចំណុចដែលយើងត្រូវត្រូវរកអញ្ចឹងយើងមើលរូបតូចទៀតបើបន្ទាត់ប៉ះខ្សែកោង បើបន្ទាត់ប៉ះកែងនឹងបន្ទាត់ y នេះបន្ទាត់ y ស្មើដកកលាស់ x ហ្នឹងនេះយើងទាញចាញ់វានេះមក 2y + x ស្មើ0យើងទាញហើយ correct ទៅ y ស្មើដក1 / 2x អញ្ចឹងបន្ទាត់ប៉ះកែងនឹងបន្ទាត់ដែលគេឲ្យគឺបន្ទាត់ដែលមានសមីការ y ស្មើដក1 / 2x បើវាកែងគ្នាមានគុណប្រាប់ទិសរបស់បន្ទាត់ប៉ះ ហាគុណនិងមេគុណប្រាប់ទឹះនៃបន្ទាត់ដែលយើងស្គាល់លទ្ធផលរបស់វាចាញ់ដក1ព្រោះអវ័យព្រោះវាកែងគ្នាអញ្ចឹងបន្ទាត់ប៉ះកាយនឹងបន្ទាត់ដែលគេឲ្យបន្ទាត់ប៉ះកាយនឹងបន្ទាត់ដែលគេឲ្យនាំឲ្យមេគុណប្រាប់ទឹះរបស់បន្ទាត់ប៉ះគុណនឹងមេគុណប្រាប់ទឹះបន្ទាត់ដែលគេឲ្យស្មើដក1មេគុណប្រាប់ទឹះបន្ទាត់ប៉ះគឺក្រិច prime នៃ SO y0 prime មេគុណបន្ទាត់ បះដែលគេឲ្យគឺនេះនេះយើងមើលឃើញនេះបន្ទាត់បះគេឲ្យគឺគឺគឺពីក៉រ៉េកបូក x ឬកូអីក៉រ៉េស្មើដកកន្លះ x អញ្ចឹងមេគុណប្រាប់ទឹះរបស់វាគឺដកកន្លះហ្នឹងលទ្ធផលចេញដក1អានឹងរូបមន្តគេតែម្ដងកាលណាបន្ទាត់ពីកែងគ្នាមេគុណប្រាប់ទឹះវាគុណគ្នាស្មើដក1អញ្ចឹងបើបន្ទាត់បះរបស់យើងវាកែងនឹងបន្ទាត់ដែលគេឲ្យមេគុណប្រាប់ទឹះបន្ទាត់បះ x ព្រីនសេរ៉ូហ្នឹងគុណនឹងមេគុណប្រាប់ទឹះដែលគេឲ្យគឺស្មើដក1ឬ2ហ្នឹងគុណ យូទិញរៅ y0 y0 វាស្មើដក1ចែកនឹងដកក្លាស់ដកចែកដកនេះនេះនេះវាស្មើដក1គុណចម្ងាស់ដក2លឺ1ដកគុណដកបោក2ម្ដង2ពីរចែក1បាន2អញ្ចឹង y'0 ឃើញហើយតែយើងមិនចង់រក y'0 នឹងទេយើងចង់រកអីយើងចង់រកចំណុច x0 y0 មកដងទី1ណា ដក 4x0 លឺ 9y0 ស្មើ2យើងខ្វែង 9y0 ជាមួយ2ទៅបានដក 4x0 ស្មើ -18y0 យើងទាញបាន x0 ស្មើ18 y0 ចែកដក4 18ចែក2បាន9 4ចែក2បាន2បូកចែកដកបានដកអញ្ចឹង x0 យើងអឺវាស្មើនឹងដក 9y0 លឺ2នេះយល់មើល អើយើងឃើញ x0 ហើយហើយយើងជួសក្នុងសមីការខ្សែកោងសមីការខ្សែកោងយើងគឺ 4x² + 9y² = 1ដោយសារ x0² ហ្នឹងជាចំណុចថាត់ឬលឿខ្សែកោងអញ្ចឹងគេបដូ x ជា x0² បដូ y ជា y0² y² បដូ g0² ស្មើ1នៅដដែល9 4អីនៅដដែលទាំងអស់បន្ទាប់មកទៀតយើងឃើញនំលាយ x0 នេះយើងរកឃើញប្រហែលនេះ 9y0 ឬ2ដក 9y0 ឬ2 អញ្ចឹងវាគុណ4នេះនៅដូដដែរ x0 យើងបដូរដាក់ឌូ9 y0 លឺ2លឺជាក៉ែដូដដែរ+ 9 y0 នៅដូដស្មើ1អញ្ចឹងវាជាសមីការដឺក្រេទី2មានអីដឺក្រេទី2មានអឺអញ្ញត្តិ y0 ហើយ y0 ជាអវ័យដែលយើងត្រូវរកទៀត អូខេអញ្ចឹងយើងសរេលេខទៅដូក9លើកជាក៉ារ៉េបានបោក81 2ក៉ារ៉េលើកជា2លើកជាក៉ារ៉េបាន4 4 * 4បាន1 1 * 81ទៅបាន81 rowData អញ្ចឹងកញ្ញុំនឹងសរេទៅបានលទ្ធផល81 x0 ក៉ារ៉េបូកឲ្យ9 y0 ក៉ារ៉េដដែលយើងបូកទៅ81 + 9បាន90 y0 ក៉ារ៉េຕົកវាស្មើ1 ចឹងយើងទាញ r0 ក ਾਰੇ មក isr0 y0 ក ਾਰੇ របស់យើងស្មើ1ឬ9ចឹងយើងទាញ y0 ទៅវាស្មើនឹងបូកដកឬក ਾਰੇ ណៃ1ឬ9អឺស្មើនឹងអឺបូកដក1ឬ3ឬ10បូកដក1ឬ3ឬ10អឺស្មើនឹងអឺបូកដកឬ array នៃ মানে នៃឬ10ឬ30យើងបាត់រ៉ាឌីកាភេបាយទៅបានប៉ុណ្្នឹងហើយអញ្ចឹង y0 យើងមានតម្លៃដល់ទៅ2អញ្ចឹង x0 ក៏មានតម្លៃដល់ទៅ2ដែរអញ្ចឹងយើងហៅមួយម្ដងមកបើ y0 ស្មើ1ឬ3ឬ10យើងបាត់រ៉ាឌីកាទៅស្មើនឹងឬ10ឬ30អូខេដូចតែគ្នាទេពីហ្នឹងយកយើងយកនេះមកនិយាយអញ្ចឹង ត្រូវនឹង x0 នេះ x0 យើងនេះ x0 ពីលើមកនេះណា x0 ស្មើ -9 y0 លើ2អញ្ចឹង x0 ស្មើស្មើនឹងប្រហែលទៅនេះ x0 យើងស្មើ -9 នេះ -9 តម្លៃ y0 ខួងឬដបលើ3អញ្ចឹងយើងយើងគិតទៅយើងយក9នេះសម្រួ1 3មកសល់3អញ្ចឹងសល់ -3 ឬ10 3យើង 3យើងធ្វើម៉េចបានសរ3សាមញ្ញញ្ញាអឺសាមញ្ញណា9សម្រួល13វានៅសរ3នេះហើយ30ចែក3បាន10 10មកគុណ1 2ទៅបាន20យើងគិតតាមចម្រាស់ទៅក៏ឃើញចឹងដែរដូចគ្នាចឹងមានន័យថាបាទ y0 ស្មើនឹងឬ10ឬ30អឺ x0 ស្មើនឹងបែនេះដៃគូវាគឺ3ឬ10ល20 ឲ្យ pro sensor bar y0 ស្មើដុឬ10ឬ3យើងនេះគ្រាន់តែបដអកន្លែងនេះដាក់ដុតែទៅជា x0 ស្មើដុ9កតាដុឬ10ឬ3ឬ2ទូទាត់លៃទៅវាខុសគ្នាតែឲ្យមួយសិនឲ្យលឺសញ្ញាដុអខោននេះវាដុគុនដុចាញ់បោកអូខេអញ្ចឹងមានន័យថា bar y0 ស្មើដុឬ10ឬ3 x0 ស្មើ3ឬ10ឬ20អូខេនាំ ចងមានបានសេចក្តីថា x0 y0 មានដកទៅ2ដៃគូរបស់វាគឺនេះ x0 ស្មើនឹង -3 ឬ -10 ឬ20ត្រូវនឹង y0 ស្មើនឹងឬ -10 ឬ3បើ x0 ស្មើ3ឬ -10 ឬ20 y0 ស្មើ-ឬ -10 ឬ3អញ្ចឹងអា2ចំណុចនឹងជាចំណុចដែលអីគេដែលត្រូវរកអូខេ ហើយចំណុចនឹងហើយជាចំណុចប៉ះរវាងអេលីបនិងបន្ទាត់ប៉ះដែលស្រូបទៅនឹងបន្ទាត់មានសមីការ 2x + x = 0ណាអូខេមានន័យថាគេសួរយើងរកចំណុចឥឡូវយើងរកឃើញចំណុចនោះហើយគឺប៉ុណ្ណឹងអូខេ3 13បង្ហាញថាខ្សែកោង y = x និងខ្សែកោង x * y = k ប្រសពគ្នាបានមុំកែងមួយប្រសនាបើ 8k² = 1នោះទៀតបង្ហាញថាខ្សែកោងតាងអនុគម y² = x និងខ្សែកោងតាងអនុគម x * y = k ប្រសពគ្នាបានមុំកែងមួយប្រសនាបើលក្ខណ្ឌ 8k² = 1 โอเคសមីការខ្សែកោងទាំងពីរគេអាចទៅសរសេរបង្រួមវានេះខ្សែកោង y' ស្មើ x យើងទុកវារ ட ដែរ y' ស្មើ x ហើយខ្សែកោង x * y ស្មើកយើងទាញ y ស្មើកលុយ x មកក្នុងលក្ខខណ្ឌនឹង x កอปពី0ហើយពន្យល់ពីបាយណាអូខេអញ្ចឹងយើងដាក់សម្ពាធ1សម្ពាធ2អានេះមានន័យថាសមីការខ្សែកោងទី1សមីការខ្សែកោងទី2 យើងយក y នេះយើងយក1តាម1និង2នេះតាម1និង2យើងមើលច្បាស់ទៅអូខេតាម1និង2នាំឲ្យនេះ x x នេះនេះ x x នឹងຕົកទៅដែរ y y² នឹងបដូរដាក់កាឬ x លើជា ² ព្រោះអីតម្លៃ y ស្មើកាលើ x អញ្ចឹង x នឹង x នឹងគឺនេះនេះ x នឹងស្មើនឹងនេះ y² នេះកា ² នេះគេຕົកអត់ណា y នេះគេបដូរដាក់កាលើ x នឹងកាលើ x លើជា ² យ okay. ុពលីតទៅបានកាការ៉េឬ x អូខេអញ្ចឹង x ស្មើនឹងកាការ៉េឬ x យើងគុណវាខ្វែងមក x គុណនឹង y បាន x គីបឬកាការ៉េ x គីបឬកាការ៉េនេះ xy គុណ x បាន x គីបស្មើកាការ៉េអញ្ចឹង x ស្មើនឹងបាននៅ នេះយើងទាញមក x ស្មើនឹងរឹសទី3នេះប្រវត្តិនីតូសុងចែងរឹសហើយអឺស្មើរឹសទី3នៃការក៉ារ៉េហើយយើងໃសវាមកអឺអានិគេយកសន្ទុះភីបៃសន្ទុះរ៉ាឌីកាដ ᱟ ទុយភីបៃអញ្ចឹងវាស្មើនឹងកស្វ័យគុណ2ឬ3 x ស្មើនឹងរឹសទី3នៃការក៉ារ៉េស្មើនឹងកស្វ័យគុណ2ឬ3 តើអបស្ក្តៃមកវិញគ្រូទៅໃສអញ្ចឹងដើម្បីអីមានន័យថាគ្រូចង់រកចំណុចប្រសពរបៀងខ្សែកណ្ដាលទាំងពីរកាលណាគេផ្ទំ x គ្នាអញ្ចឹងមានន័យថាគេគេចំនួនគ្នាទៅវិញទៅមកអញ្ចឹងមានន័យថាគេរកចំណុចប្រសពហើយអញ្ចឹងចេតនាគ្រូចង់រកចំណុចប្រសពព្រោះចំណុចប្រសពនឹងបើឲ្យចំណុចប្រសពឃើញហើយគេរកបន្ទាត់ប៉ះនឹងខ្សែកណ្ដាលទី1ទៅត្រង់ចំណុចប្រសពនឹងរួចទៅគេរកបន្ទាត់ប៉ះ ត្រង់ចំណុចប្រសពនឹងលើខ្សែកោងទី2បើបន្ទាត់ប៉ះទាំងពីរនឹងកែងគ្នាមានន័យថាចំណុចប្រសពនឹងបកើតបានមុំកែងហើយអូខេឥឡូវចំណុចប្រសពយើងនេះយើងយក y របស់ខ្សែកោងទាំងពីរនឹងមកមកផ្ទឹមគ្នាទៅលែងឃើញ y ហើយគឺលែងឃើញ y ទាញបាន x ស្មើនឹងកាស្គុន2 ^ 3ឃើញ x យើងអាចទាញរក y បានហើយ តំបងយើងផ្ទឹម y វាបាត់ y ចេញទៅ x ឯងចេញទៅ x x x ឃើញតម្លៃហើយយើងជួសរក y ម្ដងអញ្ចឹងយើងទាញរក y នេះ y របស់យើងស្មើនឹងកាលើ x កាគឺកា x យើងរកឃើញមិនអញ្ចឹងគឺកា ² 2លើ3អញ្ចឹងយើងរួញវាទៅលើតើវាទៅជាកា ² 1 - 2លើ3ហើយយើងសរេលេខហ្នឹងទៅ3ម្ដង3 3 - 2សល់1អញ្ចឹងស្មើនឹងកា ² 1លើ3 អឺចំណុចប្រសពរវាងខ្សែកោងទាំងពីរគឺអញ្ចឹង x ហៅឃើញពីលើមកគឺក ² 2លេខ3ហើយ y ម៉ាញ់ក ² 1លេខ3អញ្ចឹងក ² 2លេខ3និងក ² 1លេខ3នឹងជាចំណុចប្រសពរវាងខ្សែកោងទាំងពីរបន្តតទៅទៀតយើងរកបន្ទាត់ប៉ះខ្សែកោងទី1ត្រង់ចំណុចប្រសពនឹងហើយយើងរកបន្ទាត់ប៉ះ នឹងខ្សែកោងទី2ត្រង់ចំណុចប្រសពនឹងដូដែរបើបន្ទាត់ប៉ះទាំងពីរនឹងកែងគ្នាមានន័យថាខ្សែកោងទាំងពីរនឹងប្រសពគ្នាបានមុំកែងហើយអញ្ចឹងយើងចាប់ផ្ដើមរកអីគេបន្ទាត់ប៉ះទី1មុនរកតាត់ប៉ះទី1យើងយើងយើងរកមេគុណប្រាប់ទឹះវាតើព្រោះអីបន្ទាត់ប៉ះគេចង់ឲ្យវាកែងគ្នាបើកែងគ្នាយើងមើលទៅមេគុណប្រាប់ទឹះទៅបានហើយអញ្ចឹងมันបាច់ចាំសូសេរសមីការបន្ទាត់ប៉ះទេយើងរកតែមេគុណប្រាប់ទឹះបន្ទាត់ប៉ះ ទី1មេគុណបន្តបើមេគុណប្រាប់ទឹះបន្តប៉ះទី2ទៅហើយចូលឯមេគុណគ្នាប្រសិនបើវាលទ្ធផលរបស់វាចេញដូក1នោះបន្តប៉ះទាំងទីកែងគ្នាបើបន្តប៉ះទាំងទីកែងគ្នាចំណុចប្រសពវិញខ្សែកោងទៅទីបើកើតបានមុំកែងអូខេអញ្ចឹងអត់ហើយដល់សមីការបន្តទេយើងរកតាមមេគុណប្រាប់ទឹះបានហើយអញ្ចឹងមេគុណប្រាប់ទឹះវាតេកតងនឹងដេរីវេទី1អញ្ចឹងគ្រូទៅសរសេរថា ធ like, uh, really right kind of ្វើដេរីវេទីធ្វើដេរីវេទី1លើអងទាំងពីរអឺធ្វើដេរីវេលើអងទាំងពីរនៃសមីការ1ធៀបនឹង x អញ្ចឹងសមីការ1យើងដឹងហើយសមីការ1 y² ស្មើ x អញ្ចឹងយើងធ្វើដេរីវេធៀប x គេដាក់ d លើ d x ពីមុខវាមក d លើ d x នៃ y² ស្មើនឹង d លើ d x នៃ x អញ្ចឹងយើង d ដេរីវេ ² ទៅវាចេញ2 y' y ស្មើនៅដដែល d x លើ d x ស្មើ1 ចញយទាញហើយ y' មកនិយាយឲ្យថាហេតុអីបានជាយើងដេរីវេទៅចាញ់ 2y' ពីព្រោះយើងដេធៀបនឹង x កណ្ដាលដេធៀបនឹង x y' អត់ចាញ់1ទេ y' នៅតែ y' ដੋដែរអូខេអញ្ចឹងវាទៅជា 2y' គុណនឹង y ស្មើ1ទាញហើយ y' មកស្មើ1ឬ2មេគុណប្រាប់ទឹះនៃបទតប៉ះនឹងក្រាបតាង តាងខ្សែកោងទី1គឺតាង y ស្មើ x ត្រង់កាសីកុនកាសីកុន2លើ3និងកាសីកុន1លើ3អឺ1លើ3មិន1លើ2 lain នេះណាអឺគឺ m អងស្មើនឹង y' នៃកាសីកុន2លើ3នេះស្មើ y' នៃកាសីកុន3 2លើ3អញ្ចឹងយើងដាក់មកស្មើនៅដូដែរ1នៅដូដែរ2នៅដូដែរ ហើយអាយនេះយើងយកដៃគូដៃគូនេះដៃគូ x បើកា2លឺ3 y វាគឺកាសីកុន1លឺ3អញ្ចឹងយើងយកអតិតាំង y នេះនេះទីតាំង y នេះយើងយកកាសីកុន1លឺ3យកមកប្រចូលតែម្ដងអូខេអូខេយើងប្រចាំមែនតើ lain ហ្នឹងណាអូខេនេះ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 សម្រាប់មីរបស់នេះណាមេគុណប្រាប់ទិសនៃបន្ទាត់ប៉ះនិងត្រាបទី1ក្រាបទី1គឺក្រាប y ក៉ារ៉េស្មើ x ត្រង់កស្វ័យគុណត្រង់ចំណុចដែលមានកូននៃកស្វ័យគុណ2លឺ3និងកស្វ័យគុណ1លឺ3គឺអមអងស្មើនឹង y' នៃក2ស្វ័យគុណ2លឺ3ស្មើនឹង1នៅដដែល2នៅដដែល ax នឹងយើងបដូរវាដាក់នេះកគុណ1លឺ3អានេះគឺគ្រាន់តែដាក់ចំណាំថាគេយក y' ដែលត្រូវនឹង x x ស្មើប៉ុណ្្នឹងណា โอเคដល់ពេលជួសជួសយកតម្លៃក៉រិចតាមដងມັນចាំបាច់ខ្វាយខខច្រើនេះអានឹងយើងអាចលុបអានឹងចោលបានហើយយកតអានេះមកនិយាយ mong ទៅតែហេតុអីបានគ្រូដាក់អញ្ចឹងដាក់ដើម្បីសម្គាល់ថាគេយក y ដែលត្រូវនឹង x ស្មើនឹងដែលគេយកតម្លៃ o donate ដែលត្រូវនឹង absciss ស្មើនឹងកា2ល3មកប្រើគឺនេះសម្រាប់ណានេះមួយនៅដொដដែរ ពីនៅរដោតដៃ y នឹងយើងដាក់ឲ្យត្រូវដៃគូ x ស្មើនឹងកា ² 2លើ3គឺ y ស្មើនឹង1កា ² 1លើ3នេះអូខេគឺយក y នឹងពីព្រោះអីវាត្រូវដៃគូគ្នាណានេះកា ² 2លើ3នេះកា ² 2លើ3 y របស់វាគឺស្មើនឹងកា ² 1លើ3នេះអូខេអញ្ចឹងមានឯមេគុណប្រាប់ទឹ បះនឹងចំណុចប្រសពមេគុណមេគុណប្រាប់ទីសរបស់បន្ទាត់ប он តាត់បះនឹងក្រាបទី1ត្រង់ចំណុចប្រសពរកឃើញហើយគឺ m អងស្មើ1ឬ2គុណនឹងកកស្មើ1ឬ3យើងធ្វើដេរីវេលើអងទាំងពីរនៃអីគេនៃខ្សែកោងទី2ធៀបនឹង x ខ្សែកោងទី2របស់យើងគឺ yx ស្មើការលើ x អញ្ចឹងយើងដេរីវេធៀប x d/dx ឬ d/dx មកស្មើនឹង d/dx នៃកឬ x អឺ d ឬ d d/dx បង្កើតបាន y' ណាមានន័យថាគេ derivative លើអនុគម y ធៀប x បាន y' អឺ d ឬ d x នេះមានន័យថា derivative នេះយើងដឹងហើយ1លើ x' ចាញ់អកលើ x' ចាញ់អកលើ x' derivative គឺចាញ់ដកកលើ x ក ការហើយអានឹងរូបមົນគ្រឹះដែរនេះការលើ x prime ដេរីវេរីចេញដកការលើ y អញ្ចឹង y prime ស្មើដកការលើ y អទៅអានឹងមានន័យថាដេរីវេទូទៅប៉ុន្តែយើងចង់ចង់រកមេគុណប្រាប់ទឹះបន្ទាត់ប៉ះមេគុណប្រាប់ទឹះបន្ទាត់ប៉ះនឹងក្រាបទី2ត្រង់ចំណុចប្រសព្ពអញ្ចឹងយើងវាចាមកមេគុណប្រាប់ទឹះនៃបន្ទាត់ប៉ះនឹងក្រាប ទី2ក្រាបនិងក្រាបណាក្រាបទី2គឺក្រាប y ស្មើកលើ x ត្រង់ចំណុចប្រសពដែលមានត្រង់ចំណុចប្រសពដែលមានកោអូដូណេកស្វ័យគុណ2លើ3ក1លើ2គឺយើងតាងដោយ m ដើ m ដើស្មើ y ព្រមនៃនៃកស្វ័យគុណ2លើ3នេះស្មើស្មើហ្នឹងណាហើយគេមើលកន្លែងដេរីវេនេះនេះស្មើដកកនៅដូដដែរ a x នេះ x ហ្នឹងគឺយកអីគេក^ 2លើ3មកប្រើក^ 2នេះនៅដូដនេះសំហើយណា x x នេះសំហើយដកកនៅដូដរបាវិភាគ x ^ 2នេះ x នេះជួសដោយក^ 2លើ3ក^ 2លើ3លើកជាក^ 2អញ្ចឹងដកនៅដូដអានេះក^ 1អានេះ2 2ដង4 4លើ3 ទៅជាដកកស្វ័យគុណ1លើកស្វ័យគុណ4លើ3អញ្ចឹងគេអាកស្វ័យគុណ1ហ្នឹងគេហ៊ុញចំមកក្រោមមកវាទៅជាដក1អញ្ចឹងបានដក1លើកស្វ័យគុណ4លើ3ដក1យើងតម្រូវវាបាយនេះបានដក1កស្វ័យគុណ3ម្ដង3 4លើ3នៅសល់1លើ3អញ្ចឹងនេះអាប៉ុណ្្នឹងគឺហៅថាមេគុណប្រាប់ទឹះរបស់បន្ទាត់ប៉ះនឹងក្រាបទី2ត្រង់ចំណុចប្រសពអូខេ ហើយយើងយកមេគុណប្រាប់ទិសក្នុងមកខ្វែងគ្នាមានន័យថាយកអំអងមគុណនឹងអំដើពេលយើងគុណនៅនេះតម្លៃហាងឆេងអំអងគឺមួយលឺ2កសីគុណមួយលឺ3អំដើគឺដក1លឺកសីគុណមួយលឺ3ហើយយើងគុណបញ្ចូលនេះទៅបោកគុណនឹងដកបានដកអានេះកមេគុណ2នៅដដែលអានេះគូលដូចគ្នាគេយកនីតូសនមកបោកបញ្ចូលស្មើ2 ក a សុយគុណ1លឺ3បូក1លឺ3ស្មើដូក1លឺ2ក a សុយគុណ2លឺ3អូខេដូក1នៅក្នុងដដែលអឺផ្សៃគុណ2លឺ3គេអាចទៅសរសេរថា2ក a² នេះគេអាចទៅសរសេរថា2ក a² សុយគុណ1លឺ3ហັດអីពីព្រោះអីលក្ខខណ្ឌគេគេឲ្យ8ក a² ស្មើ1អញ្ចឹងយើងអាចទាញហៅក a² បានណានេះទាញហៅក a² បានចាក់នេះឆ្នៃក a² ຕົកតែម្ដងទៅ ចាំវិទ្យាចោល1ឬ2កាការ៉េស្គុន1ឬ3នេះអាការ៉េយើងទាញមកកាការ៉េស្មើ1លឺ8នេះទាញមកកាការ៉េនេះលក្ខណ្ឌគេឲ្យខាងលើមកណា8កាការ៉េស្មើ1នោះកាការ៉េស្មើ1លឺ8ទាញបានកាការ៉េស្មើ1លឺ8យកយកយកអ្នកដំឡែកកាការ៉េនេះយើងអាចដូរដាក់1លឺ8បានអញ្ចឹងអមអងអមដឺរបស់យើងស្មើដូ2អាកន្លែងនេះមាញ់កាការ៉េអញ្ចឹងដូរដាក់1លឺ8មក ដក1លើ2គុណ1លើ8ស្វាយគុណ3ស្មើដក1 2នៅដដែលអឺស្វាយមិនស្វាយគុណ3ស្វាយគុណ1លើ3នេះស្វាយគុណ1លើ3ហីមិនស្វាយគុណ3ស្វាយគុណ1លើ3អញ្ចឹងស្វាយគុណ1លើ3គេអាចទៅសរសេរថាឫទី3នៃ1លើ8ស្វាយគុណ1បានអូខេអញ្ចឹងបានអញ្ចឹងណាដក1ដដែល2ដដែលអានេះឫទី3នៃ1បាន1ឫទី3នៃ8បាន2 ២2ម្ដង2 2ចែក2បាន1អញ្ចឹងដក1លើង1ស្មើដក1អញ្ចឹងមានន័យថាមានគុណប្រាប់ទឹះរបស់បតត2គុណនេះស្មើដក1មានន័យថាបនតតប៉ះទាំងពីរកែងគ្នាត្រង់កែងគ្នាត្រង់ចំណុចហ្នឹងហើយយល់ទេមានន័យថាបនតតប៉ះទាំងពីរវាកែងគ្នាត្រង់ចំណុចប្រសពកាសីគុណ អឺចំណុចប្រសពដែលមានកោអូដូណេការស្វ័យគុណ2លឺ3និងការការស្វ័យគុណ1លឺ3ដោយសារមេគុណប្រាប់ទិសរបស់បន្ទាត់ប៉ះទាំងពីរហ្នឹងវាវាស្មើដក1អញ្ចឹងគេសន្និដ្ឋានថាបន្ទាត់ប៉ះទាំងពីរប៉ះនៅខ្សែកោងទី1និងបន្ទាត់ប៉ះនៅខ្សែកោងទី2ហ្នឹងវាកែងគ្នាត្រង់ចំណុចប្រសពហ្នឹងហើយបើវាកែងគ្នាត្រង់ចំណុចប្រសពយើងសន្និដ្ឋានថាខ្សែកោងទាំងពីរហ្នឹងប្រសពគ្នាបានមុំកែង โอเคលំハទី14យើងមើលបង្រៀនថាសមីការបន្ទាត់ប៉ះនឹងអេលីបអ៊ើ x² ឬ a² + y² ឬ b² = 1ត្រង់ x ត្រង់ចំណុចដែលមានកូអរដីណេ x1 y1 មានសមីការកំណត់ដោយ dx * x0 ឬ a² + y * y0 ឬ b² = 1ម្ដងទៀតបង្រៀនថាសមីការបន្ទាត់ដែលប៉ះទៅនឹងអេលីប x² ឬ a² + y² ឬ b² = 1ត្រង់ចំណុចដែលមានកូអរដោនេ x1 y1 មានសមីការ x x1 ឬ a² + y គុណ y1 ឬ b² = 1អញ្ចឹងយើងចាប់ផ្ដើមយើងនេះយើងមើលចំឡើយរបស់ទៅបើអេលីបនឹងវាមានសមីការ x² ឬ a² +នឹង y² ឬ b² = 1ប៉ះទៅនឹងបន្ទាត់ t មាននេះថា t ជាបន្ទាត់ដែលយើងតាងឯង បះទៅនឹងបន្ទាត់តេត្រង់ x មានត្រង់កូអូដីណេ x1 y1 អញ្ចឹងមានន័យថាតេនឹងគ្រូហៅវាយកមកតាងទេនឹងប្រធានអត់ឲ្យទេគ្រាន់តែគ្រូតាងថាតេនឹងជាបន្ទាត់ប៉ះគេសួរគេសួរបន្ទាត់ប៉ះអញ្ចឹងតេនឹងគ្រូតាងតែគ្រូអត់រសេថាតាងទេគ្រូដាក់អញ្ចេះដោយសារគ្រូឆ្លុលរសេសមីការអញ្ចេះមុនហើយអញ្ចឹងគ្រូឆ្នៃ ណៃតាមលំនាំដូចទៅធៀបពត់យើងថាតាងតេជាចំណុចប៉ះតម្រងក៏បានដែរតែគ្រូតសាយនិមន្តឲ្យយើងគ្រូបន្ថែមពាក្យនឹងមកក្នុងអត្តន័យតាងដូចនេះតេនឹងជាបន្ទាត់ដែលជាតាងដូចនេះទេអញ្ចឹងបាទតេជាបន្ទាត់ប៉ះនឹងអេលីបត្រង់ចំណុចដែលមាន x អង y អងតេនឹងមានរូបមន្ត y ស្មើ y' ពី n x អងកត្តា x ដូ x អងបូក y អងណាអូខេ អញ្ចឹងអានេះអត់រកទេអានេះអត់រកទេអអ្វីដែលយើងត្រូវរកគឺ y' នៅ x អងនេះ y' នៅ x អងយើងត្រូវរកមុននឹងរក y' នៅ x អងយើងរក y' ទូទៅសិនអញ្ចឹងបើរក y' ទូទៅគេដេរីវេវាទៅគេដេរីវេលើសមីការអេលីបហ្នឹងទៅយើងធ្វើដេរីវេលើអងទាំងពីរនៃសមីការអេលីបគឺដេលើដេ x នេះសមីការអេលីបយើងហ្នឹងគឺ x² ឬ a² + y² ឬ b² ស្មើដេលើដេ x នៃ1នេះ មានន័យថាយើងធ្វើដេរីវេយើងធ្វើដេរីវេលើអីយើងធ្វើដេរីវេលើអងទាំងពីរនៃសមីការអេលីបនេះអានេះសមីការអេលីបយើងដាក់ដេលើដេ x ក្នុងអងឆ្វេងដាក់ដេលើដេ x អងស្ដាំមានន័យថាយើងធ្វើដេរីវេលើអងទាំងពីរធៀបនឹង x យើង d x មកយើង d ធៀប x អឺពីរធ្លាក់ចុះនៅសော့ isqun 1មេគុណភីបាយ a ក៉ែអត់ d វាទេនៅនោះដែរ យើងដេធៀបនឹង x លើ y² ពីរធ្លាក់ចុះ y' ហើយ y = 1អានោះដូច u²' អញ្ចឹង y' វាបាន2 u' u អញ្ចឹងដូចគ្នាទេអានេះ y² y² ដូចគ្នានឹងអញ្ចឹងបើយើង d y² មានគុណ a b នេះជាเลขថេអញ្ចឹងយើងអត់មានគិតវាយើងដេទៅភ័យយកវិញជាเลขថេយើងអាចទៀងវាចាញ់ក្រៅមកហើយ d y² ទៅបាន2 y' y d លើលេខ th ចេញ0មាននេះ d លើ dx នៃ1ចេញ0អញ្ចឹងបោះយើងបាន 2x លើ a លើ a² + 2y' លើ b² = 0យើងទាញឲ្យ y' មកនេះ y' ទាញជាងកាត់តិចហើយ y' នេះយើងយើងបោះនេះមកបានដក 2x លើ a² ហើយអា2នេះនេះអា2នេះវានៅភេកយកហុញមកវាមិននៅភេកប aign y' នេះនៅភេកយកហុញចេញមកវាមិននៅភេកប aign ដែរ ចងវាទៅជាដក 2x ឬ a² * b² ឬ 2x យើងសំរੂបពីចោលទៅអញ្ចឹងវានសតដក b²x ឬ a²x អញ្ចឹងយើងចង់បាន y' នៅ x អងកាលណា y' នៅ x អង a x នេះ x នេះបដូរដាក់ x អង y នេះបដូរដាក់ y អងដែរ a² ຕົກអញ្ចឹង y' នៅ x អងវាស្មើនឹងអីគេ?ដូ 3² x អងនេះនេះនេះគ្រាប់បដូ x g x អង y g y អងឯងដូ 3² x អង a² ຕົក y នេះបដូដាក់ y អងអូខេអញ្ចឹង y' នៅ x អងរកឃើញហើយបាទរកឃើញហើយយើងយកវាទៅជួសក្នុងសមីការ t ទៅព្រោះ t ជាបន្ទាត់ដែលយើងចောင်းបង្ហាញគេ បឋមមកទៀតយើងមើលតេរបស់យើងគឺ y ស្មើប៉ុណ្ណានេះមិញកន្លែងហ្នឹងដាក់អីកន្លែងហ្នឹងគឺ y ព្រីមនៃ x អងជាមានគុណប្រាប់ទឹះឥឡូវយើងហៅឃើញហើយហៅឃើញថាតំលៃខ្លួនរបស់វាគឺដូបក៉ារ៉េ x អងឬ a ក៉ារ៉េ y អង ax + x អងរបស់វាស្ដាប់ y អងនេះគឺរបស់វាស្ដាប់ពីលើមកដែរហើយយើងយើងតម្រូវភៀបបាយទៅលូកភៀបបាយចោលទៅតម្រូវភៀបបាយឲ្យលូកភៀបបាយចោលឈុតនេះនេះកលលៈនេះ កល្យានេះមានន័យថាគេតម្រូវពីបាញ់លុបពីបាញ់ចោលអញ្ចឹងវាទៅជា a ^ y អង y ស្មើ d ^ b ^ x អង x អានេះគុណចោលអានេះអានេះខ្វែងចេះចង់និយាយថាអានេះយកមកខ្វែងមកនេះហើយតំហើយមកនេះទៀតហាក់ឲ្យអាមេគុណនេះគុណចោលអញ្ចឹង a y នឹងបោះគុណនឹង a ^^អងវាទៅជា a ^អង y ស្មើ d ^ b ^ x អង x នេះគុណចោដកគុណដកបានបូក 3x^2 អានេះ a នេះតម្រូវពីបាយមកបាន a^2 x^2 បន្តមកទៀតតេរបស់យើងយើងនេះយើងញែក a អងអងអាណាដែលអត់ការ៉េតការេមកជាហៀងអត់មកជាហៀងមកអងខាងឆ្វេងមកទៅជាតេមានសមីការ a^2 x^2 នេះទុកដੋដែរ អានិយើងបោះមកឆ្វេងមកចេញបូកអានេះបូក b²xong x ស្មើនៅដូចដែរ b²xong នៅដូចដែរនេះហើយបូក a²y នៅដូចដែរយើងចែកអងទាំងពីរនឹងអីចែកអងទាំងពីរនឹង a² b² ខុសពី0នឹងឲ្យបើវិជាភាយយើងដាក់វាខុសពី0ជាងពេលយើងចែកទៅវាបានមកនេះតៃរបស់យើងនេះ a²y a²y ឬ a² b² បូកនឹងនេះ b²xong x ឬ a² b² ស្មើ b²xong² b²ong² ចែកនឹង a² b² មកបូកនឹង a²ong² ចែកនឹង a² b² ទៅបន្ទាប់មកទៀតយើងស្រួលមកនេះស្រួល a² ចាញ់ទៅអញ្ចឹងវានៅស xong y' ឬ b² អာនេះ b² ស្រួលទៅនៅស xong x ឬ a² អឺអានេះសម្រួល b² ចោតនឹងស x² លឺ a² បូកឲ្យ y² លឺ b² អាប៉ុណ្ណឹងអាប៉ុណ្ណឹងលទ្ធផលវាស្មើមាណស្មើ1ហេតុអីព្រោះអីនេះព្រោះ x អង y អងនឹងវាស្ថិតនៅលើអេលីបនេះ x អង y អងវាស្ថិតនៅលើអេលីបអឺ x² លឺ a² បូក y² លឺ b² ស្មើ1 បើវាឋិតនៅលើអេលីបនឹងមានន័យថាទីតាំង x នេះជួសដោយ x អងបានទៅជា x អងក៉ែបូក a ក៉ែហើយ y នេះគេអាចជួសដោយ y អងអញ្ចឹង y អងក៉ែឬ b ក៉ែស្មើ1អញ្ចឹងដូចនេះបន្ទាត់ប៉ះនឹងអេលីបនេះមានសមីការ t.2 មក y អង y ឬ b ក៉ែបូក x អង x ឬ a ក៉ែស្មើ1ជាបន្ទាត់ប៉ះនឹងអេលីប x ក៉ែឬ a ក៉ែ b y ^ 2 + b ^ 2 = 1ត្រង់ចំណុចដែលមានកូអរដោនេ x 0 y 0អូខេយើងមើលតើអូខេលំហាត់ទី15រកសមីការ normal នឹងខ្សែកោង 2y + x ^ 2 = 3ត្រង់ចំណុចដែលមានកូអរដោនេ1 1 យើងធ្លាប់លើពាក្យរោគសមីការបន្ទាត់ប៉ះឥឡូវយើងមើលអានេះរោគសមីការបន្ទាត់ណូម៉ាល់រោគសមីការបន្ទាត់ណូម៉ាល់និងខ្សែកោង y ស្មើ 2x + 2² ស្មើ3ត្រង់ចំណុច1 1អញ្ចឹងតាង n ជាបន្ទាត់ណូម៉ាល់ត្រូវរោគតាមរូបមន្ត n . 2y ស្មើ -1 លើ a' isaro កត្តា i do isaro + a នេះស្រោអញ្ចឹង n នេះចុច2នៅដដែល y កន្លែងនេះស្មើចុច2ហើយ y ស្មើពួកនេះ n ចុច2ក្រិចស្មើដក1ឬ s prime x 0យើងគឺ1នេះណា s prime នេះ1ក៏តា i ដក1បូក s នេះ1 s នេះ1យើងក៏1ដែរតែគ្រូតែសៃ s នេះ1សិនធៀបទៅសៃ1ទាំងហងក៏បានហើយកន្លែងហ្នឹងគឺលេខមួយនេះកន្លែងហ្នឹងគឺលេខ1 s នេះ1ស្មើ1អូខេសមីការខ្សែកោងយើងអាចតែសៃធម្មតាយើងទាញ h y មក y = 1/2 y = -1/2 xy + 3/2មានន័យថាទាញចេញពីខ្សែកោងដែលគេឲ្យមកហ្នឹងយើងផ្ដាច់ធ្លួនរក y តឯងមកអូខេបន្ទាប់មកទៀតទៅយើងមើលយើងមើលមកតើនេះវាទាញ y មកសមីការខ្សែកោងអាចសរសេរ y = -1/2 xy + 3/2 y នេះបដូរដាក់ f(x) មក ប oiru គមុនគូសអេសអៃខ្ជិលលូកវិញសេះមកតាមពិតបើកុំទៅសេះដាក់យកដំណងស្រួលជាងបន្តែគូសរូបមົນដាក់អៃហើយអញ្ចឹងគូឆ្លៀតឆ្លៀតបដូអ៊ីក្រេនឹងជាអៃតិចមកអញ្ចឹង fx ស្មើនឹង -1 / 2y + 3 / 2អញ្ចឹង f prime នៃ x យើងដេរីវេ x មក2ធ្លាក់ចុះមកគុណ1ដក1បានដក2 / 2 x គុណ1 ដែលរវៃលឺចំនួនថេចេញ0 2ចៃ2បាន1 1 * -1 -1 *បាន -x អញ្ចឹង f'n x ស្មើ -x ហើយតើយើងចង់រកអី f'n 1 f'n 1 f'n 1គឺស្មើនឹងបដោខ x ជាលេខ1មកអញ្ចឹងវាទៅជា -1 ហើយ f នៃ1 f នៃ1នេះនេះនេះ f នៃ1គឺស្មើ1ហ្នឹងហើយ f នៃ1ស្មើ1យើងបាត់ចាំជោះឯជោះក៏ឃើញ1មិនមិនជោះក៏យើងដឹងដែរយើងស្រង់ចេញពីចំណុច1 1មក អូខេអញ្ចឹងឃើញអស់ហើយអៃព្រមនៃ1ក៏ឃើញអៃនៃ1ក៏ឃើញអា x y នេះវាគឺជាអនុគមអាអាប់ស៊ីសអាអូឌណេអញ្ចឹងទៅណាអាធំដសមីការវាត្រូវតាកតងនឹង x y អញ្ចឹង x y គេមិនរកវាទេគេរកថានេះនេះនេះអៃព្រមនៃ1អៃនៃ1អញ្ចឹងឥឡូវអៃនៃ1ក៏ហៅឃើញនេះគឺ1អៃព្រមនៃ1ហៅឃើញមកបានវិញដក1អញ្ចឹង n របស់យើងគឺមានសមីការអ៊ីក្រិចស្មើដក1លឺ i prime 1មួយហៅឃើញដក1កតា x ដក1 i នៃ1គូឃើញ1ដែរជួសវាចូលយ៉ាងម៉េចដកដកចាញ់ដកអានបូកបូកគុណនឹង x បានបូក x បូក x គុណដក1បានដក1បូក1នេះស្រាប់អញ្ចឹងដក1បូក1 0ដូចនេះ n នេះ n n មានសមីការ y ស្មើនឹង x នេះពួកឲ្យដក1បូក1 0ហ្នឹងសអ x ជាបន្ទាត់ណូម៉ াল នឹងខ្សែកោងត្រូវត្រូវរក ជាមើលលំហាត់ប្រតិបត្តិទី1រោគមេគុណប្រាប់ទិសនៃបន្ទាត់ប៉ះនឹងខ្សែកោងតាងអនុគមន៍ y = 3x + 2ត្រង់ចំណុចមានអាប់ស៊ីសស្មើ3 x = 3x x = 3x + 2ត្រង់ចំណុចដែលមានអាប់ស៊ីសស្មើ3ណាអឺហើយចម្លើយរបស់វាគឺមេគុណប្រាប់ទិសក្នុងគឺ y' នៃ3ស្មើ24 ពីររោគមានគុណរ៉ាប់ទឹះនៃបន្ទាត់ណូម៉ាល់ទៅនឹងខ្សែកោងដែលមានសមីការ x = 1 - a sin θ, y = b cos² នៃមុំ θ ត្រង់ θ = π/2 ចម្លើយរបស់វាគឺ nm មានគុណរ៉ាប់ទឹះនៃបន្ទាត់ណូម៉ាល់ nm ស្មើនឹង1 / y' នៃ π/2 ស្មើនឹង -a / 2b ទី3រោគចំណុចនៅលើខ្សែកោង x លើ4 + y ក្រៃលើ25 = 1ដែលបន្ទាត់ប៉ះត្រង់ចំណុចនេះស្របនឹង a-axis ចម្លើយរបស់វាគឺចំណុច0 + 5និងចំណុច0 -- 5អូខេមើលតើអូខេលំហាត់ទី4អឺទី4ទី3ហូចនោះមែនទេ អូខេទី4រកសមីការបន្ទាត់ប៉ះតេដែលប៉ះនឹងក្រាប C តាងអង្គម FX ស្មើឬកេរេនៃ3លូ2ហើយស្រូបនឹងបន្ទាត់ L មានសមីការ 2x - 2y + 5ស្មើ0 2x - 2y + 5ស្មើ0ចំឡើយវាបែបនេះយើងផ្ទៀងផងយើងធ្វើឲ្យយើងផ្ទៀងផងជូនកើតទៅគ្រូអាចខុសគ្រូអាចខុសលេខអីខុសសញ្ញាអីតិចតួចណាយើងមើលតាមនោះមិនបកកតគ្រូឲ្យនឹងសតថាជាចំឡើយត្រូវឯង ជាងស៊ីសងយើងទៀងយើងកត់ពិចារណាខ្លួនឯងទៅជួងកាគ្រូខុសយើងត្រូវជួងកាបើភ្ញៀវច្រើនគ្រូតស័យនឹងត្រូវតែខ្លាចភ្លាត់ដោយអចេតនាណាមួយមើលលេខមើលលំហាត់ពី1-3ឡើងវិញអូខេ1 2 3មានបាត់អីណាអូខេនេះទី5គឺបែបនេះលំហាត់ទី5រោគសម័យកាមតាត់ប៉ះនឹងខ្សែកោងតាង អី2 ^ 2លុប3បើ x ^ 2លុប3ស្មើ2ត្រង់ចំណុចដែលមានកូននៃ1 1ចម្លើយបែបនេះទី6រកសមីការបន្ទាត់តេដែលប៉ះនឹងក្រាប C x y = y ^ 2 - 2x + 7ហើយស្រូបក្នុងបន្ទាត់នេះស្មីចម្លើយបែបនេះអូខេទី7នេះបង្ហាញថាខ្សែកោង 2x = y ^ 2និងខ្សែកោង 2xy ស្មើការកាត់គ្នាត្រង់មុំកែងបើសិនមកការ៉េស្មើនឹង8បង្ហាញថាខ្សែកោង a ការ៉េ+ ay + 3y' ស្មើ1នឹងខ្សែកោង a1y + 31y' កាត់កែងគ្នាបើសិនណាបើនេះលក្ខខណ្ឌ1ឬ a អង្គ- 1ឬ a ស្មើ1ឬ3អង្គ- 1ឬ3ទី9រកសមីការបន្ទាត់ normal នឹងខ្សែកោង បងនេះ f(x) = sin(2x) + cos(x) + 2តើក្នុងលើកជាក៉ែត្រង់ x = π/2 ចម្លើយគេឲ្យមកបងណាអូខេទី10រកសមីការបន្ទាត់ប៉ះនឹងក្រាបតាម f(x) = 1 / cos(4x) + tan(4x) ត្រង់ចំណុចដែលមានអាប់ស៊ីស x = π/3 ចម្លើយបែបនេះទី -1 រកតម្លៃ m ដើម្បីឲ្យបន្ទាត់ y = mx + 1ប៉ះនឹងក្រាប y² = 4x ចម្លើយបែបនេះ โอเคអញ្ចឹងបន្ទាត់ប៉ះយើងបានលំហាត់ប៉ុណ្ណឹងហើយយើងហ៊ានធ្វើទៅនេះគឺមានតាំងពិបាកមានទាំងងាយអូខេជាវាជាឯកសារមួយសម្រាប់យើងដែរអូខេ